សូមស្វាគមន៍លោកអ្នកនាងនិងប្រិមិត្តចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងសិក្សាគម្ពីរវិវរណៈវិវរណៈមានន័យថាការបកសម្ដែងដែលចាប់ផ្ដើមដោយលោកយូហាននៅលើកោះប៉ាតម៉ូស ព្រោះតែចំនួនរបស់លោកក្នុងព្រះគម្ពីរលោកយូហានបានកត់ត្រាពីហេតុការដែលព្រះម្ចាស់បានបាក់សម្ដែងឲ្យលោកឃើញជាហេតុការអតីតកាលហេតុការបច្ចុប្បន្ននិងហេតុការដែលនឹងកើតមាននៅពេលអនាគតដោយជំនួយពីព្រះវិញ្ញាណបរិសុទ្ធសូមចូលទៅក្នុងគម្ពីរវិវរណៈជាមួយខ្ញុំបន្តទៅមេរៀនទី5បទគម្ពីរយោងវិវរណៈជំពូក2ខ8ដល់ខ17សម្បុត ទៅកាន់ក្រុងជ눔ក្មេងខ្ជិចូលកុំខ្លាចអីហើយត្រូវស្មោះត្រង់ទោះជាត្រូវស្លាប់ក៏ដោយនេះជារីកឫចាដែលព្រះយេស៊ូគ្រីស្ទសរសេរទៅកាន់ក្រុងជ눔មួយនៅក្រុងស្មាណាដែលបានរងតុកសម្រាប់ព្រះគ្រីស្ទសម្បត្តិទី2ទៅកាន់ក្រុងជ눔នៅក្រុងស្មាណាក្រុងស្មាណាដែលត្រូវបានគេស្គាល់ថាជាមកុដនៃស្រុកអាស៊ីទាំងមូលគឺជាក្រុងមួយពេញដោយសំណង់អាកាអភិជន និងព្រះវិហារដ៏ស្អាតដែលត្រូវបានសង់ឡើងដោយអធិទ្វាយដល់ព្រះសិយូព្រះឌីអានព្រះអាប្រូឌីតនិងព្រះអាប៉ូឡូនៅក្នុងពីហុកកៃឡាឋានរបស់ក្រុងនេះលោកប៉ូលីខាប់ជាអភិបាលមួយរូបនៅក្រុងស្មាណានិងជាសិស្សរបស់សាវកយូហានត្រូវបានគេសម្ឡាប់ដោយដុតទាំងរស់នៅកริស្ចករាចឆ្នាំ155មានហើយក្រុងស្មាណាបានឃើញទុកវិធានារបស់ខ្លួន ន <Triban�iga> <tribaniga das> <ölwa> ៅក្នុងសម្បត្តិរបស់ទ្រង់ព្រះមជាយេស៊ូបានមានបន្ទូលថាទ្រង់បានតតឃើញគ្រប់ទាំងការលំបាករបស់ពួកគេបົດពិសោធរបស់ពួកគេឆ្លោះបាញ់ចាំងអំពីអំឡុងពេល1នៃក្រុមជំនុំពលគឺចាប់ពីគ្រិស្តសករាជឆ្នាំ100ដល់គ្រិស្តសករាជឆ្នាំ314ជាពេលដែលគ្រិស្តបរិស័ទជាងប្រាំលានអ្នកត្រូវបានគេសម្ឡាប់ដោយសារជំនឿរបស់គេប៉ុន្តែព្រះយេស៊ូមានព្រះបន្ទូលថា ទ្រង់មានជាជំនះលើងស្ដេចស្លាប់ហើយអាចសង្គ្រោះអអស់អ្នកដែលស៊ូទ្រាំនឹងការបៀតបៀននឹងទុកវេទនាអ្វីអ្វីគ្រប់យ៉ាងដែលប្រម្ជាយេស៊ូមានបន្ទូលទៅកាន់ក្រុមជំនុំនៅក្នុងស្មណារគឺជាការកោតសរសើរតែកាន់បងប្អូនប្រស្រ័យនៅក្នុងព្រះគរិស្ទប្រម្ជាពន្ននីអំពីអង្គទ្រង់ថាទ្រង់ជាដើមហើយជាចុងដែលបានសក្កុតហើយមានប្រជិយជនរស់ឡើងវិញនេះជាព្រះបន្ទូលចុងក្រោយរបស់ព្រះយេស៊ូពួកអ្នកជឿស្ងួនភ្ងា ដល់រងកាបៀតមានទាំងនេះត្រូវដឹងថាទ្រង់ជាព្រះដែលគ្រប់គ្រងម្ចាស់ការលឺអ வை វ៉េគ្រប់យ៉ាងហើយទុកវិធាននេះមានកន្លែងរបស់វីនៅក្នុងគូលបំងរបស់ព្រះទ្រង់មានបន្ទូលទៅកាន់ពួកគេថាយើងដឹងថាអ្នករុលគ្នាកំពុងតែរងទុកក្រុមជំនុំនេះត្រូវបានបង្កើតឡើងភិកចរើនជាពួកតិសកោជាអតិតតិសកោតិសកោដែលរត់គេចខ្លួនតិសកោដែលមានសេរីភាព និងជាប្រជាជនក្រីក្រនៅពេលដែលពួកអ្នកមានជឿដល់ព្រះគ្រីស្ទទ្រព្យសម្បត្តិរបស់ពួកគេត្រូវបានរឹបអោពួកគេមានពោដោយគ្រប់ទាំងព្រះពោខាងវិញ្ញាណប៉ុន្តែបែរជាបាត់បង់ទ្រព្យសម្បត្តិរបស់ខ្លួននៅលើផែនដីព្រះម្ចាស់បានមានបន្ទូលថាទោះបីជាបែបនេះក៏ដែរចូលបន្តស្មោះត្រង់រហូតដល់ស្លាប់ហើយពួកគេបានធ្វើបែបនេះមែនចំពោះអស់អ្នកដែលរងតក់ព្រះយេស៊ូវសន្យាប្រទានមកកត់ក្នុងជីវិតអ្នកណាដែលរងតក់ នឹងទទួលបានសម្បត្តិមួយអស់កាលជីនិចដែលអ្នកឯទៀតគ្មានសូមមើលយ៉ាកុបជំពូក1ខ12ព្រះយេស៊ូវបញ្ចប់រាជារបស់ទ្រុងទៅកាន់ក្រុងសេម៉ាណាដោយពំណូលដល់ពេញនិយមរបស់ទ្រុងថាអ្នកណាដែលមានត្រជាចូលស្ដាប់ចុះខ11សូមយកចិត្តទុកដាក់តើលោកអ្នកបានឮទ្រុងមានបន្ទូលនៅថ្ងៃនេះហើយឬនៅសម្បត្តិទី3ទៅកាន់ក្រុងជំនុំក្រុងកាពឺម៉ូសជាង250ឆ្នាំ ក្រោយព្រះយេស៊ូវបានយាងចេញពីផែនដីទូទាំងពិភពលោកបានងាកចេញពីការជឿដល់ព្រះយេស៊ូគ្រីស្ទយើងអាចហៅរដូវកាលនេះថាលទ្ធិព្រះដតីដែលគ្មានដែនកំណត់គឺសម័យកាលនេះហើយដែលយើងអាចផ្សារភ្ជាប់ជាមួយក្រុមជំនុំនៅក្រុងកាពឺម៉ោះដែលជាទីក្រុងដ៏ល្បីល្បាញបំផុតនៅស្រុកអាស៊ីជាពិសេសជាក្រុងរាជវង្សនិយមបំផុតនៅសតវត្សទី1នៅក្នុងរដូវរងាពេលដែលក្រុងរ៉ូមចុះត្រជាក់ ស្ដេចសេសាអូគូនឹងសម្រាប់វិសមកាលនៅក្រុងនេះក្រុងកាពើម៉ោះគឺជាមជ្ឈមណ្ឌលសាសនាខ្លាំងខ្លាយជាពិសេសការថ្វាយបង្គំព្រះចៅអធិរាជលើតៃមួយគត់ដែលអាចឈងចាប់ក្រុងនេះបានគឺមានតែតាមរយៈប្រពន្ធទៅរបស់ព្រះបុណ្យនោះដែលជាដាវមកពី១០មុតដែលអាចកាត់ញែកស្ដីពិតជែងពីស្ដីខុសឆ្គងបានព្រះមជ្ឈាសសាលក្រុងជំនុំក្រុងកាពើម៉ោះចម្ពោះរបៀបដែលពួកគេបានរសនៅសម្រាប់ព្រះអង្គ នៅក្នុងទីកន្លែងដ៏លំបាកនៅពេលនោះក្រុងរបស់ពួកគេគឺជាបន្តាយដ៏រឹងមាំរបស់សាតាំងដែលសាសនាคล้ายៗគឺជាអាជីវកម្មដ៏ធំមួយនៅទីនោះព្រះយេស៊ូវបានជ្រាបថាក្រំជំនុំនៅក្រុងកាពឺម៉ូសបានការពីយ៉ាងស្មោះត្រង់នៅភៀបជាព្រះរបស់ព្រះអង្គនៅក្នុងទីកន្លែងដ៏ងងឹតនេះហើយពួកគេមិនបានបដិសេធជំនឿរបស់ពួកគេឡើយ មានចែងទៀតថាអ្នកក្រុងកែពើម៉ោះក៏ស្ម័គ្រចិត្តព្រមទទួលយកកំហុសខាងអៃគូលទ្ធិផងដែរគូលទ្ធិคล้ายๆដែលក្រុមជំនុំនៅក្នុងអេពីសូបានស្អប់ក្រុមជំនុំនៅក្នុងកែពើម៉ោះបានគិតថាវាមិនមែនជារឿងអាក្រក់ខាងនោះទេការបណ្ដោយឲ្យមានការត្រេកត្រអាលខាងកម្មគុណយ៉ាងអាក្រក់នៅក្នុងក្រុមជំនុំឲ្យបានឲ្យបបជាតិរបស់គេបែរមករៀបចំពិធីសាសនាឡើងវិញ ដោយមិនអើពើថាយើងគ្រប់គ្នាមានភាពស្មើគ្នានៅឯជាជការនោះទេព្រះយេស៊ូវបានហៅក្រុមជំនុំនៅក្នុងកៅអីព្រះមោះឲ្យប្រែចិត្តឲ្យបើពួកគេមិនព្រមប្រែចិត្តនោះទ្រង់នឹងច្បាំងទាស់នឹងពួកគេដោយប្រើដាវចេញពីព្រះអោសរបស់ព្រះអង្គគឺជាព្រះបន្ទូលរបស់ព្រះនេះជារឿងខុសឆ្គងហើយបើយើងគិតថាក្រុមជំនុំមានសិទ្ធិអំណាចក្នុងការសម្ដែងថាអ្វីត្រូវនិងអ្វីខុសដែលមិនមែនជាព្រះបន្ទូលរបស់ព្រះទៀត ជាពុះអ្នកណាដែលឈ្នះព្រះយេស៊ូវសន្យាប្រទាននៅអំណោយទីគឺជានុមាណាដល់លក្ខគម្បាំងដោយសម្ដៅទៅលើព្រះកាយរបស់ព្រះអង្គផ្ទាល់ដែលត្រូវបានឆ្កាំងសម្រាប់យើងនឹងគ្រោះពណ៌សដែលត្រូវបានឆ្លាក់ឈ្មោះថ្មីនៅលើគ្រោះនោះក្នុងសម័យនោះមនុស្សជូនអំណោយដល់មិត្តសំណាញ់របស់ខ្លួនជាផ្ទាំងថ្មដែលឆ្លាក់ដែលជាដុំថ្មមួយដុំឬផ្លុកដំរីមួយដែលមានឆ្លាក់ពីកឬសញ្ញានៅលើនោះទុកជាអំណោយដល់លក្ខគម្បាំង នឹងអតិជនព្រះយេស៊ូវមានបន្ទូលថាត្រង់នឹងប្រទៀនដល់រាជត្រង់ម្នាក់ម្នាក់នៅថ្មមួយដុំដែលមានឆ្លាក់ឈ្មោះថ្មីនៅលើថ្មនោះប្រហែលជាឈ្មោះថ្មីសម្រាប់អងត្រង់ដែលមាននៃខុសខុសគ្នាចំពោះយើងម្នាក់ម្នាក់រូបភាពនោះនឹងคล้ายជាឈ្មោះផ្ទល់ខ្លួននឹងស្និទ្ធស្នាលរបស់ត្រង់ចំពោះយើងម្នាក់ម្នាក់មេរៀនបន្ទាប់គឺតើនរណាជាពុនលឺនៅក្នុងយុគសម័យនៃស代ងងឹតយើងនឹងពិចារណាពីស代នេះនៅមេរៀនក្រោយ សូមប្រោមជាយេស៊ូគ្រីស្ទទ្រង់ប្រទីនពសូមអរគុណលោកនារីទាំងព្រៃមិត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះកំពីសញ្ញាថ្មីនៅថ្ងៃនេះលោកនាក់ក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកំពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់ តាមវិទ្យុក្រសាសា FM 99.5និងវិទ្យុក្រសាសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្ឡេងនឹងមេរៀនពីគេហទំព័រឬ mobile app របស់វិទ្យុក្រសាសាបានផងដែរដែលលោកអ្នកគ្រាន់តែវាយជា asw w w.familyfm.org សូមអរគុណ สมเปรียบประเดนโป